រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Aerogol ជម្រើសកាន់តែប្រសើរ Aerogol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Mr. Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិតចាបងតាមមកកានកម្មវិធី Aerogol Family Challenge ចាទស្សនិកជនណាកំពុងតែតាមដានទស្សនានៅតាមកែឋានជាទីគោរពចាប់ពេលវេលាថ្មនេះគឺជាពេលវេលាមួយដែលយើងកំពុងតែជួបជុំនៅក្នុងក្រុមគ្រួសារអាហារពេលល្ងាចកំសាន្តរីករាយភ្នាល់ទូទាយជាមួយនឹងកម្មវិធី Aerogol របស់យើងខ្ញុំថាតានៅក្នុងសប្តាហ៍នេះក្រុមណាដែលជាអ្នកឈ្នះពីកម្មវិធីរបស់យើងអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខ2 Aerogol ចា Aerogol ទឹកសណ្តែកធម្មជាតិល្អសម្រាប់រាងកាយអ្នកចា Aerogol ទឹកសណ្តែកធម្មជាតិដែលមានគុណភាពខ្ពស់មកពីប្រទេសសិង្ហបុរីចាឥឡូវនេះយើងចូលដល់វិញ្ញាសាទី2មិនដែរតាក់ទងការញ៉ាំមួយវិញ្ញាសាទៀតទៅរួចអត់ញោមបងអើយបានបងចុចចិត្តញ៉ាំច្រើនចុចចិត្តញ៉ាំច្រើនបាទតែផ្ទះវិញបើថាតែផ្ទះបងស្រីញ៉ាំអីវិញគាត់ដាំបាយមួយកំប៉ុងថែមអូចុចចិត្តការញ៉ាំចាបញ្ចាំនៅក្នុងនេះចាសូមអញ្ជើញទទួលទស្សនាពីលក្ខន្តិកាប្លំប៉េងប៉ោងពន្លត់ទៀនបេក្ខជនតម្រូវប្លំប៉េងប៉ោងរួចបន្តយកខ្សែក្នុងប៉េងប៉ោងនោះទៅពន្លត់ភ្លើងទៀនលក្ខណ្ឌបេក្ខជនមិនអនុញ្ញាតឲ្យឈិនជើងចេញពីគំនូសហាមគាត់នោះទេបេក្ខជនមានសិទ្ធិជ្រើសរើសពន្លត់ភ្លើងទៀនមួយណាមុនក៏បានរយៈពេល2នាទីបេក្ខជនណាអាចប្លំប៉េងប៉ោងពន្លត់ភ្លើងទៀនបានច្រើនជាងចាត់ទុកជាអ្នកឈ្នះចា៎លោកស្រីនេះគ្នាបានឃើញពីលក្ខន្តិកៈចា៎នៅក្នុងវិញ្ញាសាទី2នៃកម្មវិធី Aerogol Family Challenge របស់យើងហើយចា៎សូមជើញអ្នកដែលត្រូវលេងចា៎ខ្ញុំហត់ស្អុយចា៎ Take my love នេះគេហៅថាទៀនសច្ចាប្រណិធានថាតើខ្លួនឯងឈ្នះឬមួយក៏ចាញ់ឈ្នះបងអីបងឆ្លែនឹងខែ birthday ញោមចាំនិយាយចឹងទៀតនេះស៊ីផយអូស្ដាប់តែចាត់ទុកថា birthday របស់យើងណាហ្នឹងហើយបងចាអត់ទេបងបងមិនគេថាគាត់ជួយចិត្តទីនវិសាច្រើនជាងចាបាក់ដៃលើអូខេមុននឹងបន្តិចខាងក្រុមសជាអ្នកអនុវត្តចាបងចាវគ្គមុនឥឡូវដល់វេនយើងវិញម្ដងយល់អំពីលក្ខន្តិកៈណាចាយល់អស់ណាកុំឲ្យខុសលក្ខន្តិកៈណាចាសុំជើងកាន់ទីកន្លែងតែខ្លួនឯងត្រូវធ្វើនេះឆាឆាប់នេះខ្លួនឯងយល់ច្បាស់ហើយត្រូវអត់លេងធ្វើម៉េចអឺនឹងឯងបងអត់អីខ្ញុំយល់ហើយអត់អីយល់ណាស់យ៉ាខោពេលឲ្យឈ្នះហ្នឹងអត់ទេបាយតង់ជើងខ្ញុំពីក្រុមឡើងមកប្រាប់កម្លាំងអត់ឲ្យពេលលេងអត់ឲ្យប៉ះហ្នឹងណាពេលលេងអត់ឲ្យទាញក្រុមខ្លួនឯងក៏អាចមានសិទ្ធិនៅក្នុងការប្រាប់បានតែហាមទៅចាប់ទាញអីខ្លួនតាមប្រមាណក៏សេចមកអស់មកហ្វ្រៃអបញ្ចុះជាកូនអាហើយអូនអត់ប្រាប់ខ្យល់ពីផ្លែដូងអូនមកអត់មានផ្លែដូងខ្លះខ្យល់ពីដឹកមកឈប់ឈប់ឈប់ទៀតរត់អស់ហើយបាក់កុំនិយាយខ្លាំងពេកចាគេថាវាដល់មកយោរលេងត្រូវជាង5 4បាយពេល1ចាប់ដើមមកខាងនេះអត់យកខាងចិត្តនេះខាងម្ដងបាទចាអត់ប្រាប់ចោះពីខ្លួនខ្លងអត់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 ខ្
ត់ទេផងមួយសានត្រូវការប្រាប់ក្រុមជំនួយអត់ចាំចាអូខេត្រូវការប្រាប់ក្រុមជំនួយអត់ហោះលុបម្ដងនេះទីការនេះម្ដងជំនួយអត់ផងជំនួយអីនឹងចាញ់ហើយប្រាប់ក្រុមជំនួយអត់អូខេរត់ទៅចុចរត់ទៅចុចបោះបរំមកលឿនលឿនអូខេចាអូខេទៅមុខទៀតចាខ្ញុំឈប់ទៅទៅទៅបាក់គាត់គាត់ណាជួយប្រាប់បានថា44ទៀតយកជួយណាអូន43អូខេឲ្យបានប៉ោជួយណាអូនអូនប្រាប់ចប់ប្រាប់បាទបាទនេះគឺជាវិញ្ញាសាផ្លុំពេញប៉ោងពន្លត់ទៀនកញ្ញាបរមីកំពុងតែបំពេញលើវិញ្ញាសារបស់ខ្លួនដោយការផ្លុំពេញប៉ោងរួចហើយប្លែងខ្យល់ដើម្បីពន្លត់ទៀនអូហូយពិតជាមិនមានជំនាញមែនសម្បីប្រធានក្រុមរបស់ខ្លួនហ្នឹងក៏សើរបៀបពេបជ្រាយផងដែរមើលសាក់របងមើលបើកទ្រូងឲ្យធំណាអូនដើម្បីផ្លុំពេញប៉ោងហ្នឹងឲ្យវាប៉ោងហើយតើកាលណាពេញប៉ោងផ្លុំធំខ្យល់ក៏ខ្លាំងអូខេមកយល់ទៅអីយើងឃើញថាក្រុមប៉ោងក្រហមអើយយើងរាប់ចាកោមែនកុំអោយនេះ1 2 3 4 5 6 7 8 8 9 10 11ទៀនយេបានចំនួន11ទៀនឥឡូវនេះយើងត្រៀមក្រុមប៉សណាស៊ូស៊ូអូខេត្រៀមOh, my God.
ដល់19 18វិនាទីទៀតតែតែកន្លែងហ្នឹងជាបន្តយើងមកមើលលោកវណ្ណដាកំពុងតាផ្លុំពេងតោងពន្លត់ទៀនអូមើលស្នាដៃរបស់គាត់ហ៎គាត់ចេះផ្លុំពេងប៉ោងហើយគាត់យកខ្យល់ចេញពីពេងប៉ោងនឹងទៅពន្លត់ទៀនបើប្រាយបានលុយរបស់គាត់ហ្នឹងណាអីពិតជាមានជំនាញមែនបរោះម្នាក់នេះក៏ប៉ុន្តែមិនដឹងថាអាចឈ្នះក្រុមអាវក្រហមបានឬក៏មិននោះទេតរារងចាំសរុបលទ្ធផលសិនដរាបណាពេលវេលាមិនទាន់អស់អ្នកឈ្នះអ្នកចាញ់គឺយើងមិនទាន់ដឹងនៅឡើយទេអូខេអូឈ្នះយើងធ្វើការសរុបពិន្ទុទៀនរលត់អឺយើងគិតថាធម្មតាការរលត់ទៀនច្រើនណារត់រលត់ច្រើនហើយនឹងឈ្នះហើយមែនអត់ប៉ុន្តែមានបានគិតថាលក្ខន្តិកៈយើងធ្វើត្រឹមត្រូវអត់អត់ឥឡូវបងរាប់1 2 3 4 5អត់ដល់ទេ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20អូខេ21 22 23 24 20 22 24ចាគឺអស់ក្រុមខ្ញុំមកគាត់ទៅគូចេះហេចាតែក្រុមនេះអត់ធំតូចគូនេះលើកជើងចេះទៀតត្រូវខុសហើយលក្ខណ្ឌបាទខ្សែបងខ្សែនេះគ្នានេះណានៅចន់លើខ្សែលើកជើងខ្សែចន់លើខ្សែចង់ជើងអូខេយើងធ្វើការសរុបពិន្ទុចាក្រុមពណ៌ក្រហមធ្វើបានចំនួន11ពិន្ទុចារីឯក្រុមពណ៌សធ្វើបានចំនួន24ពិន្ទុចាខ្ញុំមិនសោកចិត្តទេតែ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 ខ្ញុំមិនសោកចិត្តទេតើគូថាលើកជើងខាងទៀតហើយខ្ញុំចង់ទៅយ៉ារ៉ោខាងស្មាមួយគូមកទីសាមួយដាច់យ៉ារ៉ោវៃពីតំបំបាយ៉ារ៉ោសុខចិត្តរឿងអីគេហ៎សុខចិត្តរឿងអីអត់ឯងសារគាត់បកកែយ៉ាងហ៎សុខចិត្តរឿងតយគូតមែនអត់ឯងតយគូតមិនជុំខ្ញុំលើកជើងក្រុមខ្ញុំបានលើកជើងទេអូយភ្លីលើកជើងហ៎ភ្លីលើកជើងបាយមកដល់ពីយំក្រោយហ៎រវាងក្រុមប៉សនិងក្រុមប៉ក្រហមតើមានក្រុមណាកាត់បន្ទុកដែរឬទេក្រុមប៉ក្រហមបានចំនួន11ពិន្ទុរក្សាពិន្ទុដដែលត្រឹមត្រូវទៅតាមលក្ខន្តិកៈវ៉ាសោយមកអស់ power ហ្មងរីឯក្រុមប៉សរក្សាពិន្ទុដដែលឬមួយក៏ត្រូវកាត់ពិន្ទុកាត់អរេអរេអរេតើគូផងលើកចឹងអរេអរេអរេឆាប់ទៅទៀតមកឆាប់ទៀតចុះបើសិនជីកាត់កាត់នៅត្រង់ចំណុចអីកាត់ត្រង់ចំណុចលើកជើងក្រុមខ្ញុំគាត់តោចចេះហេគាត់នៅក្មេងគាត់ទៅ6ដប់គាត់បានតោចហេគាត់លើកជើងចេះអានេះកុំឲ្យយើងខុសខ្សែអញ្ចឹងអញ្ចឹងអូខេរាល់វិញ្ញាសានីមួយៗលក្ខណ្ឌរបស់យើងយើងបានកំណត់យ៉ាងច្បាស់អ្នកលេងអ្នកប្រកួតគឺមានសិទ្ធប្រកួតតែម្នាក់ឯងគ្មានអ្នកណាមកជួយក្រៅពីត្រូវការប្រើក្រុមជំនួយក្នុងក្រុមរបស់យើងគឺមិនអាចមកជួយយើងបាច់ដាច់ខាតក្រៅពីក្រុមជំនួយយើងបានប្រាប់ហើយថាអ្នកលេងត្រូវធ្វើដោយខ្លួនឯងមិនមានអ្នកណាមកជួយទេមិនមានអ្នកណាមកប៉ះទេដូច្នេះតើក្រុមប៉សត្រូវកាត់ចំនួនប្រមាណបន្ទុកកាត់1កាត់
1 កាត់1ចា24ពិន្ទុកាត់ប៉ັດជាកាត់1កាត់10មកសំបោមកកាត់1មកសំបោមកនឹងត្រូវអើយកាត់ពិន្ទុចំនួនមែន15នឹងត្រូវកាត់ពិន្ទុចំនួនទាំងអស់អូចាបងប្រាប់ហើយហេតុអីបានជាយើងត្រូវកាត់ចោលទាំងអស់តែម្ដងដោយសារនៅពេលដែលបងអូនទៅយកពេតប៉ោងលើកទី1បងអូនយកខ្លួនឯងលើកទី2រីកាគាត់ជាអ្នកយកពេតប៉ោងឲ្យបងអូនចូលរួមសោកស្ដាយដូច្នេះ50ម៉ឺនរៀលប្រគល់ជូនឲ្យក្រុមបក្រហមទៅវិញបងប៉ាញ៉ាំកបានដែរអូនចាំតាកបានដែរបងគេកាត់តន្ទុនោះមែនទេបញ្ហាទៅតែអីចាំតែប៉ាខ្ញុំចង់ឲ្យបាយឈ្នះតែប៉ាក្តាហ្នឹងតែធ្វើຫມົດស្មៃធ្វើខុសលក្ខន្តិកៈតោះសាយខ្ញុំអូខេអូខេលេងហ្គេមនេះតែងតែមានចាញ់មានឈ្នះតែកុំធ្វើមុខងងអូយឥឡូវចេះហើយបងផ្ដល់កម្លាំងចិត្តឲ្យណោណាសោះមកហ្គេមទៀតតែមកហ្គេមនេះបងមិនឲ្យអូនឯងខកបំណងឯងផ្ដល់ជូន0រៀលអាយចាំឲ្យ0ហ្នឹងអើយសណោសណោកានេះមែនតាមិនគួរបងអូនធ្វើបានល្អប៉ុន្តែដោយសារមកពីមានអ្នកឃើញច្រើនពេកជួយអត់បានអង្គការភ្នែកម្នាស់ចាអរគុណយើងនឹងជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀតនៅក្នុងពលិសសូមអនុញ្ញាតសម្រាប់មួយផ្លែតសិន